សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាទាក់ទងទៅនឹង basic ASA នៅក្នុងការ config នៅ ASA យើងត្រូវតែបង្កើតនៅ interface 2ជាមួយគឺ interface machine PC ធម្មតាហើយនិងមួយទៀត interface សម្រាប់ connect ទៅកាន់ internet ដូច្នេះខ្ញុំបានប្រើប្រាស់នៅ cloud សម្រាប់ធ្វើការconnect ទៅកាន់ internet ហើយ internet នេះមិនមែនជា internet សបនិមិត្តទេគឺជា internet ពិតដែលយើងធ្វើការ connect ជាមួយនឹង wifi ប៉ុន្តែបើសិនករណីបើយើងអត់មាន internet ពិតទេយើងអាចបង្កើតនៅ loopback មួយសម្រាប់ធ្វើការ connect ហើយយើងក៏អាចប្រើប្រាស់បានដូចគ្នាដែរមួយទៀតខ្ញុំបានធ្វើការយក cloud ដូចគ្នាដែរដើម្បីធ្វើជា PC សម្រាប់ connect មកកាន់Windows របស់យើងโอเคណាអញ្ចឹងក្នុងជំហាននៃការ config នៅ ASA config ទី1ខ្ញុំចង់ពន្យល់អ្នកទាំងអស់គ្នាអំពី Cisco ASA mode ទី3 hostname ទី4ទី3ហ្នឹងគឺ enable password ហើយទី4ហ្នឹង IP address set IP address នៅលើ interface ហើយនឹងមួយទៀតគឺ security level អូខេឥឡូវខ្ញុំធ្វើការ enable វានៅពេលយើង enable មកខ្ញុំនឹងមានកាប៉ាត់វាមានហើយអូខេនេះដល់ពេលដែលអ្នកទាំងអស់គ្នាបើកមកដំបូងអ្នកទាំងអស់គ្នា enable enable ហ្នឹងគឺមានន័យថាជាទម្រង់ enable mode យើងចង់និយាយថាជាទម្រង់privilege mode ណាដល់ពេលដែលយើងឃើញសញ្ញាធំជាងអាហ្នឹងគេចង់និយាយថាជាទម្រង់ user mode ធម្មតាទេតែដល់ពេលដែលយើងធ្វើការ enable វាចូល privilege mode ឬក៏ enable mode by default របស់ ASA នៅលើជា necessary គឺអត់មាន password ទេនឹងអាច enter មកវាដាច់ខ្លួនវាតែសម្រាប់ real product គឺវាមានអូខេដើម្បីអាចធ្វើការ config បានយើងអាចចូលទៅទម្រង់មួយគេហៅថា configuration mode ឬក៏ global configuration mode ណាយើងក៏វាយពាក្យថា configure terminal យើងអាចវាយអញ្ចឹងក៏បានណានេះយើងអាចវាយអញ្ចឹងក៏បានឬក៏យើងក៏វាយ config t វាយទៅប៉ុណ្្នឹងមកគឺជាការស្រេចហើយបន្តមកទៀតយើងនឹងធ្វើការដាក់ hostname នៅក្នុងវាយ command មួយវាដាក់ hostname ហើយបើពាក្យ ASA ពេលនោះវានឹងបានដែរអញ្ចឹងជំហានទី3យើងធ្វើការ set IP address ជំហានទី3គឺយើង enable password enable password ហ្នឹងគាត់នៅវាយចូលទម្រង់នឹងតដែរគាត់នៅយើងវាយ enable password វាយ1 2 3ណានេះជា password អ្នកនរអស់នេះ IC system is it deepអ្នកគ្នាចូលមកវាយ enable វាជាប់ password ដែរតោះនេះពុះពី3មកចូលវិញអូខេជំហានមួយទៀតយើងធ្វើការ set IP address ដូច្នេះយើងនឹងធ្វើការ set ដោយអានេះគឺ G0/1 G1 ហើយ G2 ណាយើងអាចធ្វើការសូសិនមុនយើងធ្វើការសូ interface IP bridge ណាយើងអាចសូយើងឃើញហើយមាន1 2តោះនេះโอเคឥឡូវខ្ញុំធ្វើការចូលទៅទី1ដើម្បីធ្វើការដាក់ IP គឺទី1ហ្នឹងโอเคយើងវាយ interface G1 IP add ហើយមក2.8.1.254នេះជា interface 5 โอเคយើងនៅសាត់ទៅហើយក៏បានហើយតបយើងដាក់ធ្វើការដាក់ name ថាឈ្មោះវាគឺអោ
outside by default របស់ outside គឺ level វាគឺ security level វាគឺសិតស្មើ0ណាគឺមានន័យថានេះគឺ security វា level 0ហើយនេះ security វា level 100នៅពេលដែលយើងធ្វើការសិតវានឹងមាន by default ឲ្យយើងហីអូខេ security level ហ្នឹងគឺគេចង់សម្ដៅទៅលើការសិត security ទៅលើគេហៅថាមាន WAN ហើយនឹង LAN សិត security ឲ្យវាមានសិតដើម្បីការពារតោះមកទីយើង interface ឲ្យឥឡូវខ្ញុំនឹងចូលទៅកាន់មួយទៀតគឺ G0G2 IP address 192.168.100 អូខេខ្ញុំដាក់ចុច1โอเคนะยังไงแต่ปนังมาโอเคจำเพลทนะกาเวอาจิแกงให้น้ำยังได้เอาอินอินไซด์ก่อนยังไงปนังมีในท่าเนี่ยน้ำอีวันยืงก็กาปนดิสัญญมอันดับอันดับบอมาลองให้ดูเช่นนี้ยังอาจโซ่ใช้กับบ้านแล้วไปจองดังท่าយើងឃើញនេះ security 100ហ៎តោះនេះហើយយើងឃើញពាក្យថាមអញ្ចឹងកុំឲ្យវាចុច scroll ច្រើនពេកយើងឲ្យគេចុច soft queue មកវាដាច់ខ្លួនវាអូខេនៅពេលដែលយើងសិតឲ្យអស់ហើយឥឡូវខ្ញុំនឹងធ្វើការមើល IP machine ពិតប៉ុនខ្ញុំគឺយើងឃើញហ៎នេះចុច5មិនអញ្ចឹងហ៎អូខេចុះឥឡូវខ្ញុំធ្វើការ ping ទៅកាន់កាពី 1.5 បើសិនថា ping score មានន័យថា score ហើយមូលហេតុថា score គឺគាត់នៅវា connect direction តែចឹងវា score ហើយអូខេហើយបន្តមកទៀតយើងធ្វើការចុច2គឺជាម៉ាស៊ីននេះផងយើង score ដូចគ្នាណានេះតោះនេះនេះយើងមើលអាចមើលមកយើងឃើញនេះចុច2យើងចង់ ping ទៅកាន់ម៉ាស៊ីនផងយើងinterface របស់ ASA បានដែរស្គាល់ដូចគ្នាណាអូខេហើយនេះយើងអាច ping ពីចេះមកវិញពីទីកាន់ 192.168.1.2 4នេះមានតែយើង ping ដល់ ASA ណាអញ្ចឹងវា ping ស្គាល់ក៏ប៉ុន្តែយើងអាចធ្វើការ ping ពីនេះមកកាន់មកកាន់ internet បានទេតោះនេះជាងចំណុចនេះខ្ញុំមិនតាន់ធ្វើការបង្ហាញទេគ្រាន់តែខ្ញុំគាត់ប្រាប់ថាវាអាចធ្វើការ over ទៅលើ ASA នៅមកកាន់អ៊ីនធឺណិតនឹងបានដែរអញ្ចឹងឥឡូវយើងធ្វើការតែប៉ុណ្្នឹងសិនហើយខ្ញុំបានធ្វើការ set security level ហើយថ្ងៃពីយើងតែចាំថា outside by default វាគឺ zero យើងមិនដាច់ដូរទេ inside គឺ100ក៏យើងមិនដាច់ដូរដូចគ្នាដែរតោះនេះអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញតែ5ចំណុចហ្នឹងទេទី1គឺនិយាយពី Cisco ASA mode hostname and about password ហើយនឹង IP address និង security កាលណៃបើអ្នកទាំងអស់គ្នាចង់ធ្វើការលុប password វិញអ្នកទាំងអស់គ្នាក៏វាយ enable វាយតែប៉ុណ្្នឹងអ្នកទាំងអស់គ្នា enter ទៅគឺវាដាច់ខ្លួនវាតោះណាអូខេយើងវាយមកចូលណៃបានអញ្ចឹងអូខេវីដេអូនឹងប៉ុណ្្នឹងហើយវីដេអូក្រោយខ្ញុំបង្ហាញពី TNS ASA TTP backup upgrade និង password recovery តោះនេះអូខេ